សួស្តីអ្នកនរគ្នាថ្ងៃនេះគឺខ្ញុំមកលេង Granger ចាំមើលថាតើ Granger ខ្ញុំខ្លាំងប៉ុណ្ណាអ្នកនរគ្នាកុំភ្លេចតាមដានវីដេអូនេះដល់ចប់តែមុននឹងតាមដានវីដេអូដល់ចប់សូមជិតអ្នកនរគ្នាជួយចុច Subscribe នៅ Channel អ្នកមួយផងដើម្បីទទួលវីដេអូថ្មីថ្មីចាអ្នកនរគ្នាព្រោះថ្ងៃនេះ Granger ខ្ញុំគឺសាហាវអ្នកនរគ្នាអ្នកគ្នាមើលដល់ចប់បានដឹងថាវាសាហាវប៉ុណ្ណាគាត់អាប់មកមិនតនឹង clear minion ហ្នឹងអ្នកគ្នាឃើញវាយគ្នាតាំងពី level 1ទៅអ្នកគ្នាតែគេមានតែងគេជួយអ្នកគ្នាខ្ញុំអត់មានតែងតែងខ្ញុំដឹងពេលណាមកជួយទេកន្លែងនេះម៉ៃយ៉ាចង់ទៅដែរហ្នឹងតែងខ្ញុំមកប្រហើយតែងមកតែអត់ហ៊ានវាយគេអ្នកគ្នាថាគេមានតែង Tiger គេរុញចូល trade អីស្ពៃប្រហើយតែកន្លែងនេះប៊ីសប៊ីសប៊ីសងាប់បោះគ្នាខ្ញុំដែរបើកន្លែងនេះវិញអ្នកគ្នាខ្ញុំមិនតន់សើហ៊ានចូលបាញ់តែឃ្លានមីញៀមហើយម៉ែតែងខ្ញុំលេងចូលវាយក្នុង turret ក្រោយពេលហ្នឹងខ្ញុំក៏ស៊ីប៉ែបានមួយខៀលកប់ស្រីអ្នកគ្នាតទៅវាយគ្នាហើយខ្ញុំក៏កលែកឃើញគ្នាខ្ញុំកំពុងវាយគ្នាអ្នកគ្នាខ្ញុំក៏ទៅជួយវាយតាម early game ហ្នឹងអ្នកគ្នាចាប់ដើមវាយ team fight ប្រហើយកន្លែងនេះជួយចុះជួយឡើងគឺអត់តាន់បានឯអ្នកគ្នាទេអ្នកគ្នាតែយើងប៊ីសងាប់ដែរតែសំណាងភ្លិចតន់អ្នកគ្នាបន្ទាប់ពី clear minion ហើយអីហើយអស់បាន level 4ម៉ៃយ៉ាលួចពួនធ្វើស៊ីតែធ្វើស៊ីមានណាខ្ញុំធ្វើស៊ីវិញងាប់បាត់បន្ទាប់ពីម៉ៃយ៉ាងាប់ហើយយើងក៏ clear minion មួយមួយតាមស្រួលតាមដំណើរអ្នកគ្នាយើងដើម្បីរកលុយបានច្រើនយើងខ្លាំងអ្នកគ្នាតាក្នុងហ្គេមតែយើងរកលុយបានច្រើនគឺខ្លាំងហើយអ្នកគ្នាកន្លែងនេះដែរខ្ញុំឃើញគ្នាខ្ញុំវាយគ្នាអញ្ចឹងទៅខ្ញុំក៏ជួយទៅជួយតែម៉ាយ៉ាចង់មកជួយដែរមានអីបាញ់មកគ្រាប់ទៅរត់បាតកន្លែងនេះស៊ីបាដូខៀលបន្ទាប់មកខ្ញុំក៏ clear សត្វទឹកនេះមួយមួយសិនអ្នកគ្នាគឺហ្គេមក្នុងក្នុងហ្គេមនោះគឺ Granger ខ្ញុំសាហាវខ្លាំងមែនតើអ្នកគ្នានេះម៉ាយ៉ាសំបីតាម៉ាយ៉ាអត់ហ៊ានបាញ់មួយស្មើទេកន្លែងនេះម្រងបានមកធៀបទៀតតែតែងស៊ីបាត់ហើយអ្នកគ្នាបន្ទាប់ក៏បានវាយម៉ាយ៉ាបានមកខៀលហើយក៏ឃើញគេខ្ញុំវាយថថអ្នកគ្នាខ្ញុំបានមកជួយវាយថថគេមិនថាមកជួយវាយថថខ្ញុំជួយស៊ីប៉ែគេបានមួយទៀតអ្នកគ្នាហ្គេមនេះគឺសាហាវក្នុងការស៊ីប៉ែអ្នកគ្នាសាហាវមែនតែនប្រយបន្ទាប់ពីស៊ីប៉ែហើយយើងក៏ clear turret មួយមួយអីចឹងណាអ្នកគ្នាបន្ទាប់ពី clear turret ហើយអស់ឃើញម៉ាយ៉ានៅម្នាក់ឯងអ្នកគ្នាសាហាវពេកចូលបាញ់ចុះឡើងចុះឡើងគ្នាគេមក3ងាប់បាត់ចប់ប្រាអ្នកគ្នា បន្ទាប់ពីងាប់ហើយយើងរស់ឡើងវិញយើងក៏បាន item 3អ្នកគ្នាកន្លែងនេះវាយ team fight ទៀតហើយអ្នកគ្នាសំខាន់យើងកន្លែងហ្នឹងគឺ10បុកគ្នាអ្នកគ្នានេះម៉ាយ៉ារតនារួចគ្រាប់ចុងក្រោយខ្ញុំវាឈឺមែនតើអ្នកគ្នាគឺហ្គេមនេះគឺសាហាវចូលតែមែនតែនបរយអ្នកគ្នា Granger ខ្ញុំកន្លែងនេះដែរយើង clear minion វាសត្វអស់យើងក៏បានជួបម៉ាយ៉ាយើងបាញ់ម៉ាយ៉ាតែម៉ាយ៉ាបិទ skill រត់ទៅអ្នកគ្នាតែរតនានេះកន្លែងនេះក៏នៅតែអាចស៊ីបានដែរអ្នកគ្នាមែនស៊ីមួយ kill ស៊ី double kill អ្នកគ្នាយើង triple kill ប្រហើយអ្នកគ្នាប៉ុណ្ណឹងហើយបើអត់ខ្លាំងទេចាប់ហើយអ្នកគ្នាបន្ទាប់ពីស៊ីប៉ែគេអស់ជាច្រើនអ្នកគ្នាពេលនេះមកជុំគ្នា team fight អ្នកគ្នាពេលហ្នឹងស៊ុនគេមកវាយខ្ញុំអ្នកគ្នាតែខ្ញុំកិច្ចតន់តែកិច្ចតន់តែនៅតែមានតែងភ្លិចមកតាមអ្នកគ្នាពេលហ្នឹងអត់បានស៊ីប៉ែអីគេមកខៀទៀតទេអ្នកគ្នាអើយឈាមមកចិត្តដាច់ចាប់ប្រហើយបន្ទាប់ពីប៊ីងាប់ប៊ីរួយខ្ញុំចាប់ជាតិដងទៀតអ្នកគ្នាអូឃើញគ្នាខ្ញុំវាយគ្នាខ្ញុំបានទៅជួយអ្នកគ្នាកន្លែងនេះគឺខ្ញុំស៊ីបានទាំងអស់មកហើយអ្នកគ្នាអត់ដល់គឺគ្មានអ្វីតដៃប្រហើយម៉ាយ៉ាក៏អត់ដែរអ្នកគ្នាតែហ្គេមនេះកន្លែងនេះម៉ាយ៉ារត់បានឆ្ងាយអ្នកគ្នាតែរត់ទៅណាក៏អត់រួចផុតពីកណ្ដាប់ដៃរបស់ Granger ខ្ញុំដែរមកគ្រាប់គឺទៅតែម្ដងអ្នកគ្នាកន្លែងនេះដែរខ្ញុំវាយ lord ខ្ញុំក៏ជួយវាយ lord អ្នកគ្នាវាយ lord ហើយក៏ឃើញ map ម៉ាយ៉ាអ្នកគ្នាបន្ទាប់មកគ្នាខ្ញុំក៏ដេញតាមវាយតែមានណាខ្ញុំអ្នកក្រោយគេស៊ីបាន kill អ្នកគ្នាបន្ទាប់ពីគ្នាយើងបាន lord បានអីអត់ទៅអ្នកគ្នាពេលនេះផ្ដុំគ្នា team fight ទៀតអ្នកគ្នាគឺអត់ដូរផុសបុកខ្ញុំអ្នកគ្នាតែធ្វើស៊ីខ្ញុំអត់បានទេពេលហ្នឹងខ្ញុំភ្លេចរត់ដែរណាអ្នកគ្នាអត់ដូរគេ level 11ដែរហើយតែកន្លែងនេះខ្ញុំឈរបាញ់ពីក្រោយ free ទៀតអ្នកគ្នាមានណាគេចាប់ខ្ញុំបានទេគឺស៊ី triple kill ទៀតហើយពេលនេះគ្នាគេងាប់3អ្នកគ្នានៅសល់តែតេងហើយនឹង well អ្នកគ្នាតែខ្ញុំមានអស់ឈាមដែរអ្នកគ្នាតែបាន item 4 5ហើយចិត្តចិត្ត late ទេអ្នកគ្នាតែ late game ទៅបាញ់ all អ្នកគ្នា កន្លែងនេះដែរអ្នកគ្នាខ្ញុំបានស៊ីបើអស់ហើយចឹងណាដូរគេវាអត់តន់អស់ចិត្តហោះបុកខ្ញុំម្ដងទៀតអ្នកគ្នាតែធ្វើស៊ីខ្ញុំអត់បានទេអ្នកគ្នាគឺខ្ញុំឈឺជាងខ្ញុំកិច្ចអញ្ចឹងណាដូរហ្គេវៈនេះគឺស្ពៃប្រហើយដូរអត់មានអីទៅធ្វើស៊ីអឹមអឹមបានទេអ្នកគ្នាកន្លែងនេះដែរអ្នកគ្នាដូរអត់តន់អស់ចិត្តទេអ្នកគ្នាដូររស់ហើយដូរក៏បានបុកខ្ញុំតែខ្ញុំគ្នាខ្ញុំនៅចិត្តនឹងចឹងទៅមានគ្នាខ្ញុំជួយ support ដែរអ្នកគ្នាតែពេលនេះគឺដោះអត់មានវាយអីបានទេអ្នកគ្នាមានខ្ញុំស៊ីអត់ដោះបានទេអ្នកគ្នាកន្លែងនេះជាប់ skill តែងតែយើងញ៉ាំ kill តែងបាននៅតែ well មួយទេអ្នកគ្នា well មិនដឹងទប់ trade ជាប់អត់ទេអ្នកគ្នាគ្នានឹងចូលវាយក្នុង trade ប្រហើយកន្លែងហ្នឹងបើអត់ភ្លេចទេខ្ញុំត្រូវបានមក kill ទៀតអ្នកគ្នាបន្ទាប់មកខ្ញុំក៏ late game ណាអ្នកគ្នាតែកន្លែងនេះខ្ញុំឃើញម៉ាយ៉ាចង់នឹងត្រៀមលួចផ្ទះណាអ្នកគ្នាតែមានណាតែខ្ញុំមកអត់ទាន់ខ្ញុំក៏មកអត់ទាន់ភ្លេចបាញ់យកតែម្ដងអ្នកគ្នាគឺអត់មានអីមកផែទេអ្នកគ្នាគ្នាគេកន្លែងនេះដែរយើងធ្វើការ farm lord មួយមួយអញ្ចឹងណាតទៅពីបាន lord ហើយអ្នកគ្នាឃើញគ្នាខ្ញុំវាយ team fight ទៀតខ្ញុំទៅស៊ីពេពីក្រោយទៀតអ្នកគ្នាគឺខ្ញុំស៊ីបានអាដោទៀតគឺអាដោវគ្គនេះគឺខឹងខ្ញុំខ្លាំងមែនតើអ្នកគ្នាបុកខ្ញុំ3ដងតែស៊ីខ្ញុំអត់បានទេហើយវគ្គនេះខ្ញុំក៏អត់ចាំដែរមិនដឹងជាបាន lord លើកទីប្រហែលទេអ្នកគ្នាលេងឡើងយូរទម្រាំលេងឈ្នះអ្នកគ្នាគឺស៊ីនិយាយទៅម៉ាយ៉ាអំអំខាងគេគ្មានអីត្រូវឈ្នះខ្ញុំតែម្ដងអ្នកគ្នាឥឡូវនេះខ្ញុំស៊ីពេគេបានទៀតអ្នកគ្នាគឺសាហាវក្នុងការស៊ីពេហ្មងអ្នកគ្នាទីចុងបញ្ចប់ក៏ចាប់ហ្គេមណាអ្នកគ្នា Victoria បាន MVP អ្នកគ្នាឡើងហើយអ្នកគ្នាចិត្តឡើង My Tech ហើយជួបគ្នានៅវីដេអូក្រោយអ្នកគ្នាជួយផលសំណាងល្អ bye bye.